បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូន បាទមកថ្មីមួយគ្រឿងទៀតហើយម៉ែបងប្អូនណាបាទមកដល់ថ្មីមួយទៀតហើយបាទ Toyota បាទ RAV4 ម៉ែបងប្អូនផលិតនៅក្នុងឆ្នាំ96បាទពណ៌សបកលឹកម៉ែបងប្អូនណាបាទទើបតែរៀបចំហើយបាទទើបតែមកដល់ថ្មីទើបតែរៀបចំហើយពុកម៉ែបងប្អូនណាបាទទើបតែកាត់វាយដូរពីលោកពូបាទគាត់យកមកវាយដូរម៉ែបងប្អូនបាទលោកពូគាត់ជាមនុស្សចាស់បាទឥឡូវគាត់ឡើងសេរីម៉ែបងប្អូនណាបាទគាត់ដូរយក RX 300គាត់យក RAV4 មកដូរជាមួយ RX 300ម៉ែបងប្អូនណាបាទឥឡូវខ្ញុំកាត់ពីគាត់មកហើយបាទរៀបចំហើយមកខ្ចីមកស្អាតអស់ម៉ែបងប្អូនបាទមកខ្ចីមកស្អាតអស់ម៉ែបងប្អូនបាទ RAV4 ពណ៌សបកលឹកបាទអ្នកខ្លះហៅសបកលឹកអ្នកខ្លះហៅពណ៌ស្លែអញ្ចឹងបងប្អូនណាបាទផលិតក្នុងឆ្នាំ96បាទឡានរៀបចំហើយស្អាតឡានមានពន្ធត្រឹមត្រូវឯកសារគ្រប់ម៉ែបងប្អូនណាបាទមានពន្ធត្រឹមត្រូវឯកសារគ្រប់បាទធានាពន្ធផ្លូវពន្ធឯកសារមកស្របច្បាប់តែម្ដងម៉ែបងប្អូនបាទឆ្នាំ96ពណ៌ស្លែបាទឡានស្អាតម៉ែបងប្អូនបាទតុបតែង ទឹកថ្នាំមកជុំអីមកខ្ចីញញអស់បងប្អូនណាបាទមកខ្ចីមកស្អាតអស់បងប្អូនបាទទឹកថ្នាំមកជុំបងប្អូនឃើញទេបាទមកជុំជាមួយខ្ញុំផ្លាកលេខវិញបងប្អូនណាបាទផ្លាកលេខពិសេសបាទ2547បាទជន់ខ្ជូបាកូហើយស្រាប់ហើយសបកកងសគួរស្រោមកងសគួរក៏មានមកកាផ្លៃអស់បងប្អូនបាទប្រព័ន្ធភ្លើងប្រព័ន្ធប្រអប់លេខប្រព័ន្ធប្រាំងនៅដំណើរការទាំងអស់បងប្អូនណាបាទប្រព័ន្ធភ្លើងអីនៅដំណើរការទាំងអស់ម៉ាស៊ីនប្រអប់លេខអីនៅដំណើរការម៉ាស៊ីនត្រជាក់ត្រជាក់បាទប្រអប់លេខរត់ស្រួលបាទជើងក្រោមហាប់ណែនបងប្អូនបាទមួយគ្រឿងនេះបងប្អូនបាទថ្មីស្អាតណាបាទសេរីចាស់បាទឆ្នាំ96បាទបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានបងប្អូនអាចមកមើលបានបងប្អូនណាទីតាំងខ្ញុំបាននៅខាងភ្នំពេញនៅខាងចោមចៅគឺបងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានតាមរយៈបាទលេខទូរស័ព្ទនៅខាងក្រោមវីដេអូបានបងប្អូនបាទបងប្អូនឃើញទេបាទបិទកញ្ចក់ UV បាទបិទដៃទ្វារក្រុមមេមកស្អាតបាទដូរសបកកង់យ៉ាងនេះនៅមកខ្ចីមកស្អាតបងប្អូនបាទលេងយ៉ាន់មកស្អាតឯកសារគ្រប់បងប្អូនណាបាទបងប្អូនស្រឡាញ់ពេញចិត្តអាចមកមើលបានទីតាំងខ្ញុំបាននៅខាងភ្នំពេញនៅខាងចាំចៅឬបងប្អូនអាចសាកសួរព័ត៌មានតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូបានបងប្អូនណាបាទឬបងប្អូនថាអត់មានពេលមកទេបាទវេចលុយកក់បងប្អូនបើកជូនបងប្អូន25ខែក្រុងតែបងប្អូនបាទបើកជូនបងប្អូនបាទទៅដល់ផ្ទះតែម្ដងបាទបងប្អូនកលេចខេងមកជុំបាទនៅស្រស់ថ្មីបាទនៅថ្មីនៅស្រស់ស្អាតបងប្អូនបាទឥឡូវខ្ញុំណែនាំផ្នែកខាងក្លុកលាខាងក្នុងនិងក្លុកលាបម៉ាស៊ីនហើយបងប្អូនបានទស្សនាបាទកុំភ្លេចបាទជួយ like ជួយ share រាល់វីដេអូរបស់ខ្ញុំបាទបងប្អូនដើម្បីបានវីដេអូថ្មីថ្មីបន្ថែមពីខ្ញុំបាទនីមសេនាបន្តទៀតបងប្អូនបាទបងប្អូនឃើញបាទផ្លាកលេខមុខវែងបាទផ្លាកលេខក្រោយថ្មីបាទជន់ខ្ជូបាកូរឲ្យអស់ឥឡូវបងប្អូនមើលឯកសារទីសិននេះចាបាទមកមើលឯកសារនៅលើកញ្ចក់ទីបងប្អូនណាបាទ RAV4 ប្រភេទឡានដែលធន់នឹងការប្រើប្រាស់តែបងប្អូនហើយពន្ធផ្លូវក៏តិចបាទស៊ីសាំងតិចបងប្អូនហើយពន្ធផ្លូវបងប្អូនឃើញហើយបាទឈៀក2026ពន្ធផ្លូវ2024បងហើយជាស្រេចបាទមួយឆ្នាំទៅ100000នេះបងប្អូនអើយបាទ RAV4 មួយឆ្នាំទៅ100000ទៀតទេបាទឯកសារគ្រប់មានពន្ធត្រឹមត្រូវស៊ីសាំងតិចពន្ធផ្លូវតិចបងប្អូនបាទឥឡូវបងប្អូនចេញមកទស្សនានៅក្លុកលីខាងក្នុងបាទបាទពុកម៉ែបងប្អូនចេញមកទស្សនានៅគ្រឿងក្នុងបងប្អូនណាបាទនេះម៉ាស៊ីនជាក់មុខម៉ាស៊ីនជាក់នៅស្អាតអត់មានបែកបាក់បាត់គ្រឿងទេបងប្អូនមញ៉េអីនៅលឺច្បាស់បាទនៅលឺច្បាស់ម៉ាស៊ីនត្រជាក់នៅត្រជាក់គ្រឿងក្នុងនៅគ្រឿងជ័រនៅថ្មីស្អាតខាងក្នុងធំទលាយបាទខ្ពស់តឡាស់បាទខ្ពស់ស្រឡះបាទបងប្អូនអាចជិះគ្នាបាទ4 5នាក់ល្មមសមរុំបងប្អូនអើយបាទទោះបីវាសេរីចាស់មែនប៉ុន្តែយើងមានមួយគ្រឿងយកទុកផ្ទះវាស្រួលដែរបងប្អូនយើងត្រូវការជិះយប់ប្រលប់បាទកដាធាតអីយើងមានរបស់យើងខ្លួនឯងវាស្រួលបងប្អូនណាបងប្អូនឃើញបាទគ្រឿងជ័របាទនៅថ្មីស្អាតសាច់ជញ្ជាំងនៅសនំកលុកកលៀតឯនៅតែមនោះបងប្អូនបាទកលុកកលៀតឯគ្រឿងដែកឯនៅស្អាតណាឆ្នាំ96ប៉ុន្តែសាច់ដែកនៅអែមបាទសាច់ដែកនៅអែមបងប្អូនអើយបាទមានមួយគ្រឿងទៅទុកផ្ទះក៏វាស្រួលបងប្អូនបាទសេរីចាស់ដីថ្មីក្តីយើងមានរបស់យើងវាស្រួលបាទចង់ធ្វើដំណើរតណាតណីឌុកឪពុកម្ដាយបាទឌុកបងប្អូនប្រពន្ធកូនក្រុមគ្រួសារដើរលេងកម្សាន្តនេះវាបាទមកអែមទៅបងប្អូនបាទបងប្អូនឃើញបាទគ្រឿងក្នុងវិញអញ្ចឹងបងប្អូនណាបាទ RAV4 នៅសំណុំនៅពុកកម្មញ័យស៊ីននៅស្អាតហ្នឹងបងប្អូនអើយបាទខាងក្រោយឯនៅធំទលាយទៀតបងប្អូនអាចដាក់ជាអវ៉ៃអវ៉ាន់បានបងប្អូនចាំមើលខ្ញុំបើកវាខាងក្រោយចែកជូនបងប្អូនទស្សនាបាទពីខាងក្រោយអាចដាក់ជាអវ៉ៃអវ៉ាន់បានទៀតបងប្អូនណាបាទបងប្អូនឃើញបាទសាច់ដែកកលុកកលៀតអីនៅស្អាតណាបាទ RAV4 មួយគ្រឿងឯនៅថ្មីនៅស្អាតមែនសំណុំសំណុំតែបងប្អូនអើយបាទ96មែនប៉ុន្តែប្រភេទឡានស្អាតស្លុកកលៀតអីខ្ចីសាច់ដែកអត់មានពុកអត់មានច្រេះទេបាទសាច់ដែកនៅថ្មីនៅស្អាតសបកកង់សបកយ៉ាន់ឯនៅស្អាតណាបាទពួកកង់នៅយ៉ាន់នៅស្អាតបងប្អូនមកមើលមិនខកចិត្តមិនខកម្លងបងប្អូនណាបាទឥឡូវខ្ញុំណែនាំបងប្អូនខាងផ្នែកខាងគូតក្រោយបន្តិចបាទហើយបងប្អូនបានទស្សនាបាទកុំភ្លេច។ ជួយ like ជួយ share រាល់វីដេអូរបស់ខ្ញុំបាទបងប្អូនបាទដើម្បីបានវីដេអូថ្មីថ្មីទៀតពីខ្ញុំបាទបងប្អូនបាទពុកម៉ែបងប្អូនបងប្អូនមកចេញមើលខាងក្រោយបងប្អូនណាបាទខាងក្រោយយើងអាចដាក់ជាវ៉ែបានប្រដាប់ប្រដាបាទសម្ភារៈអីផ្សេងផ្សេងបានហើយសាច់ដែកបងប្អូនសាច់ដែកកលុកកលៀបពីខាងក្រោយគឺនៅថ្មីសនំស្អាតបាទថ្មីសនំស្អាតកលុកកលៀបនេះនៅសនំសៀនច្រើនឡាននេះនៅសនំសៀនច្រើនណាបាទសេរីចាស់មែនប៉ុន្តែប្រភេទឡានស្អាតឡានសនំគឺជាប់មកបងប្អូនណាបាទគ្រឿងជាប់នៅខាងក្រោយគឺនៅអត់មានបែកបាក់បាត់គ្រឿងបាក់អីទេបងប្អូនបាទលេខកូដនៅកលៀតកលៀតនៅទាំងអស់បាទបាទឥឡូវខ្ញុំណែនាំបងប្អូនខាងផ្នែកខាងក្លុកម៉ាស៊ីនម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនជ័យមកទស្សនាមើលផ្នែកខាងក្លុកលៀកមុខបងប្អូនណាបាទផ្នែកខាងស្ដាំបងប្អូនសាច់ដែកក្លុកកលៀតគឺនៅសនំស្អាតណាបាទសាច់ដែកនៅមើងតែម្ដងបងប្អូនបាទមកអាគុយនៅថ្មីមួយឆេះមួយឆេះលេខតួឲ្យនៅមានមកកាហ្វេបងប្អូនបាទម៉ាស៊ីនបោកពូកលាងម៉ាស៊ីនឲ្យមកខ្ចីមកអែមអស់បងប្អូនណាបងប្អូនទិញឲ្យយកទៅប្រើប្រាស់តែម្ដងបងប្អូនបាទសាច់ដែកស្អាតក្លុកកលៀតស្អាតបងប្អូនបាទធានាឡានមានពន្ធត្រឹមត្រូវឡានមានឯកសារគ្រប់បាទស្របច្បាប់បងប្អូនបាទបើសិនជាពុកម៉ែបងប្អូនបាទស្រឡាញ់ពេញចិត្តបាទឡានមួយគ្រឿងនេះបងប្អូនអាចអញ្ជើញដល់ទីតាំងបាទទីតាំងខ្ញុំផ្ទាល់មកមើលឡានជាក់ស្ដែងចូលចាតម្លៃជាក់ស្ដែងបងប្អូនណាឬបងប្អូនហ្នឹងស្រឡាញ់ហើយមានពេលមកបាទពេលទៅលុយកក់បងប្អូនបើកជូនបងប្អូនដល់ផ្ទះតែម្ដងបាទហើយជាចុងក្រោយខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាននិងគាំទ្ររាល់វីដេអូរបស់ខ្ញុំបាទបងប្អូនណាសូមអរគុណច្រើនមែនទែនហើយរាល់ពាក្យពេចន៍ការនិយាយស្ដីបាទលឺសលួសខ្វះខាតទេសូមបងប្អូនកុំប្រកែកការនោះបងប្អូនអើយបាទនិយាយជូនទៅវាជន់គ្នាជូនទៅវាខុសឆ្គងតិចតួចបងប្អូនណាបាទហើយសូមអរគុណសូមជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នា។